ដើម្បីជាខ្លឹមសារនៃពធអាមាភិបសូមចូលរួមអំពីការងារនៃពុទ្ធបរិស័ទមាន6យ៉ាងទី1ពុទ្ធបរិស័ទកុហកទាំងប្រុសទាំងស្រីទាំងចាស់ទាំងក្មេងការងារទី1គឺមេត្តាកាយកម្មគឺថាដើម្បីឲ្យคลายទៅជាពុទ្ធបរិស័ទល្អទៅមានកាយកម្មល្អឃើញទេកាយវិការការទៅវត្តការអោនលំទួនការក្រាបសំពះនមស្ការប្រសង់ចាស់ទុំអ្នកមានសិលហ្នឹងគឺថាកាយវិការនៃពុទ្ធបរិស័ទត្រូវមានកាយកម្មល្អទី2ពុទ្ធបរិស័ទយើងត្រូវមានវាចីកម្មល្អសម្ដីភាសាហើយត្រូវរៀននិយាយជាមួយព្រះសង្ឃតើសង្កសាប់នឹងនិយាយអ្មេចកុំឲ្យច្រឡំពួកញោមខ្លះច្រឡំដូចពាក្យថាអង្គុយលោកថាម៉េចញាតញោមអង្គុយគួងអ្នកខ្លះថាសុគត មុនសុគត់លេងសិនទៅរីគុណហើយគាត់យល់ថាអាសុគត់នឹងទៅជាអង្គុយទៅវិញតាមពិតអត់ទេសុគត់អីគេសុគត់គាត់គឺស្លាប់តែថ្ងៃអញ្ចឹងមានន័យទៅឲ្យលោកសគត់លេងមានតែឲ្យលោកងប់លេងសិនទៅហើយលោកនៅថ្ងៃអញ្ចឹងពាក្យពេចសង្កសម្មហ្នឹងក៏ត្រូវរៀនដែរត្រូវរៀនហើយថែមពីនឹងគឺថាយើងត្រូវរៀននិយាយពាក្យល្អមហាបុណ្យគឺនិយាយធ្វើម៉េចឲ្យគេរួមរួមគ្នាឲ្យគេសាមគ្គីគ្នាឲ្យគេត្រូវគ្នាមិនមែននិយាយឲ្យគេបែកបាក់គ្នានិយាយយុះយងគ្នាឲ្យឆ្លោះបកាយគ្នាអានឹងមហាបាបទៅវិញទេអញ្ចឹងហើយបានក្នុងនាមពុទ្ធបរិស័ទនឹងធ្វើម៉េចរៀននិយាយពាក្យពេចដើម្បីឲ្យមានការរួបរวมគ្នាហ្នឹងហើយអានឹងមហាបុណ្យរួបរวมគ្នាដល់មហាបាបបែកបាក់គ្នាអញ្ចឹងយើងត្រូវតែធ្វើម៉េចឲ្យបានកើតជាមហាបុណ្យតាមរយៈពាក្យសម្ដីអ្នកខ្លះល្អទេប៉ុន្តែដល់យើងលាបពួរគ្នាទៅវាទៅជាស្ដាប់ទៅវាអាក្រក់ឃើញទេអ្នកដូចថាខ្លាទេប៉ុន្តែលាបយូរទៅទៅឆ្មាអស់លីងទៅវាលែងកើតខ្លាអានេះគឺតាមរយៈពាក្យសម្ដីនឹងអញ្ចឹងទី3គឺព្រះសម្មាសម្ពុទ្ធឲ្យមានមេត្តាមនោកម្មគឺឲ្យមានបេះដូងថ្លើមប្រមាត់នឹងល្អនឹងអានេះជាការងារទី3ការងារទី4ធ្វើទានអ្នកដូចថ្ងៃនឹងអញ្ចឹងលោកជំទាវគមហាបាសិកាក៏ដឹកនាំក្រុមការងារហើយអស់លោកស្រីមន្ត្រីរាជការក្នុងឃុំក្នុងស្រុករបស់យើងនេះរៀបចំពិធីទានវស្សាប្រគេនថ្វាយចំពោះភិក្ខុសង្ឃនៅក្នុងពុទ្ធសាសនាទី5គឺសិលនេះត្រូវមានសិលធម៌ក្នុងជីវិតរស់នៅសិល5ក្តីសិល8ក្តីតាមឧបនិស្ស័យដែលខ្លួនអាចធ្វើទៅបានទី6ភេវនាភេវនានេះនិយាយឲ្យងាយស្ដាប់គឺអប់រំចិត្តធ្វើម៉េចឲ្យចិត្តស្លូតឲ្យចិត្តមានមេត្តាករុណាមុទិតាឧបេក្ខាក្នុងខ្លួនពីពោះយើងម្នាក់ម្នាក់មិនដឹងមាន10ឆ្នាំប្រមាណដងទៀតទេមែនទេញាតិញោមមែនទេនៅថ្ងៃអញ្ចឹងគឺមានពេលត្រូវទៅវិញអញ្ចឹងមុននឹងទៅវិញគួរតែមានការបន្សល់ទុកនៅស្លាកស្នាមអនុស្សាវរីយ៍ឬផែនដីនេះដើម្បីឲ្យคลายទៅជា
ជីវិតមានសារៈសំខាន់មានអត្ថន័យនឹងសម្រាប់កុហក